ហើយអាហារពេលព្រឹកមួយចំនួនដែលអ្នកសម្រកទម្ងន់គួរណាស់តែជៀសវាងប្រសិនណាបើមិនចង់ឲ្យទម្ងន់របស់ខ្លួនឯងកើនឡើងលើសដើមនោះទេ មាន hand cure ជាជំនួយការពិសេសដែលជួយការពារនិងព្យាបាល ឈឺ តាម សាច់ ដុំ ឈឺ ចង្កេះ ទឹក ដក់ ក្នុង ជង្គង់ គៀប សរសៃ រលាក សន្លាក់ ស្ពោត ឆ្អឹង និង ពុក ឆ្អឹង នាំ ចូល ដោយ ក្រុមហ៊ុន PCDR អាហារពេលព្រឹកគឺជារបបអាហារដែលមានសារៈសំខាន់មែនទែនសម្រាប់មនុស្សគ្រប់វ័យ ដោយត្រូវបានគេជឿថាវាអាចនឹងផ្ដល់ថាមពលទៅដល់អ្នកទទួលទានរហូតទៅដល់ពេលថ្ងៃ ហើយថែមទាំងអាចជំនួយទៅដល់សុខភាពបេះដូង និងជំនួយឲ្យប្រព័ន្ធដំណើរការខួរក្បាលនោះកាន់តែមានសុខភាពល្អថែមទៀតផង ហើយទន្ទឹមនឹងនេះទៀតសោះនោះ ប្រសិនបើយើងងាកមកនិយាយពាក់ព័ន្ធទៅនឹងក្រុមបុគ្គលដែលគាត់កំពុងសម្រកទម្ងន់ ក៏ដូចជាថែរាងនោះ ការទទួលទានរបបអាហារពេលព្រឹកនេះគឺតែចាំបាច់បំផុតសម្រាប់ សរីរាង្គកាយទាំងមូលរបស់ពួកគាត់ពីព្រោះថាវាអាចនឹងជួយទ្រទ្រង់ក៏ដូចជាបំពេញនឹងស្រាជាតិចិញ្ចឹមផ្សេងៗទៅដល់សរីរាង្គកាយទាំងមូលថែមទាំងអាចជួយធ្វើឲ្យឆ្អែតរហូតទៅដល់ពេលថ្ងៃទៀតផងក៏ប៉ុន្តែក្នុងលក្ខខណ្ឌនេះគឺតម្រូវឲ្យក្រុមបុគ្គលដែលគាត់កំពុងតែថែរាងនឹងសម្រកទម្ងន់នឹងជ្រើសរើសនៅរបបអាហារដែលសម្បូរទៅដោយស្រាជាតិចិញ្ចឹមនិងស្រាជាតិវីតាមីនក៏ដូចជាប្រូតេអ៊ីនផងដែរម
ាមួយចំនួនដែលក្រុមបកគោថែរៀងនឹងសម្រាប់តងងគួរណាស់តែជៀសវាងគុំទទួលទីរបស់អាហារទាំងនេះនៅពេលព្រឹកដើម្បីកុំឲ្យតងងរបស់ពួកគាត់នឹងកើនឡើងដោយសារតែការទទួលទាននៅរបស់អាហារខុសជាប្រចាំថ្ងៃផ្អែកទៅតាមការចុះផ្សាយរបស់គេហទំព័រ Bolski ក៏គេបានលើកឡើងឲ្យដឹងផងដែរថាចំពោះក្រុមបកគោដែលកំពុងសម្រាប់តងងក៏ដូចជាថែរៀងនោះគួរណាស់តែជៀសវាងនៅប្រភេទក្រុមនំប៉័ងពណ៌សដោយប្រភេទក្រុមនំប៉័ងទាំងអស់នេះគឺវាមិនមានអត្ថប្រយោជន៍អីច្រើនសម្រាប់ជួយបំពេញទៅដល់សរីរាង្គកាយដូចជាប្រភេទនំប៉័ងធ្វើចេញពីស្រូវសាលីនោះទេហើយជាមួយនឹងសារជាតិកាបូនអ៊ីត្រាដែលមានផ្ទុកនៅក្នុងនំប៉័ងពណ៌សហ្នឹងនឹងអាចប្រែទៅជាសារជាតិខ្លាញ់ដែលជាហេតុធ្វើឲ្យអ្នកញ៉ាំនោះគឺអាចនឹងកើនឡើងនៅទម្ងន់ហើយទន្ទឹមនឹងនេះទៀតសោតនៅក្នុងនំប៉័ងពណ៌សហ្នឹងគឺវាមានផ្ទុកទៅដោយសារជាតិអំបិលដែលត្រូវបានគេស្គាល់ថាជាសារជាតិសូយ៉ូដោយសារជាតិមួយនេះគឺវាអាចនឹងធ្វើឲ្យសម្ពាធឈាមឡើងខ្ពស់ចំណែកឯរបបអាហារទី2នោះគឺពាក់ព័ន្ធទៅនឹងប្រភេទនំឬក៏ប្រភេទអាហារមួយចំនួនដែលមានរសជាតិផ្អែមផ្អែមក្រុមអាហារដូចជាប្រភេទនំខេកឬក៏នំខូឃីឬក៏ជាប្រភេទអាហារដែលវាមានរសជាតិផ្អែមមួយចំនួននោះគឺងាយនឹងធ្វើឲ្យអ្នកញ៉ាំនឹងងាយឡើងទម្ងន់ខ្លាំងណាស់ហើយមិនតែប៉ុណ្ណោះវាក៏អាចនឹងប៉ះពាល់ទៅដល់អារម្មណ៍អ្នកទទួលទាននៅកំឡុងពេលបន្ទាប់ផងដែរហើយបន្ថែមជាមួយនេះផងដែរសម្រាប់ក្រុមភេសជ្ជៈផ្អែមផ្អែមដូចជាប្រភេទគ្រឿងកំប៉ុងនោះបងប្អូនគូណាស់តែកាត់បន្ថយក៏ដូចជាជៀសវាងនៅក្នុងការទទួលទាននៅពេលព្រឹកពីព្រោះថាការទទួលទាននៅកំឡុងពេលនេះគឺវាអាចជះឥទ្ធិពលធំទៅដល់សុខភាពរាងកាយរបស់បងប្អូនដូចគ្នាចំណែកឯក្រុមអាហារទី3នោះគឺតាក់ទិនទៅនឹងការទទួលទានប្រភេទ Burger ឬក៏ Sandwich នៅពេលព្រឹកបងប្អូនប្រកាសជាគិតថាការទទួលទាន Burger ក៏ដូចជា Sandwich នៅពេលព្រឹកនោះគឺវាអាចជួយទ្រទ្រង់នៅទម្ងន់របស់បងប្អូនឲ្យរក្សានៅថេក៏ដូចជាធ្វើឲ្យស្រកទម្ងន់ដោយសារតែក្រុមប្រភេទអាហារនេះគឺវាមានលាយឡំជាមួយនឹងបន្លែក៏ដូចជាប្រភេទសុទ្ធដែលវាសុទ្ធសឹងតែជាក្រុមអាហារជួយស្រកទម្ងន់ក៏ប៉ុន្តែបងប្អូនត្រូវគិតថាការទទួលទាននៅក្រុមអាហារទាំងនេះគឺវាមានផ្ទុកទៅដោយសារជាតិទឹកម៉ាយ៉ូណេសក៏ដូចជាជាតិស្ករមួយចំនួនធំផងដែរក្នុងករណីបើសិនជាបងប្អូនទិញខាងក្រៅយកមកទទួលទានចំណែកឯប្រភេទនំប៉័ងនោះទីសោតក៏វាផ្សារភ្ជាប់ទៅនឹងចំណុចទី1ដែលបានរៀបរាប់អំបញ្ញមិញនេះផងដែរដូច្នេះក្នុងករណីនេះបើសិនណាបងប្អូនចង់ទទួលទានប្រភេទសាំងវិចក៏ដូចជា Burger ធ្វើដោយខ្លួនឯងនោះបងប្អូនគួរណាស់តែព្យាយាមជ្រើសរើសនៅប្រភេទនំប៉័ងដែលធ្វើចេញពីស្រូវសាលីក៏ដូចជាជំរើសគ្រឿងផ្សំមួយចំនួនដែលបងប្អូនជឿថាវាមិនអាចប៉ះពាល់ទៅដល់ការឡើងទម្ងន់របស់បងប្អូននោះទេ